មីក្រូផង ដេញគេចេញម្ដងដាក់គេចូល អាពីមកថាមិនថតមុខណាថតថតចិត្តតិចទេព្រោះអីផ្លែលើចាឥឡូវអ្នកម៉ាក់ជំរាបសួរអ្នកម៉ាក់ ចាជំរាបសួរអ្នក ចាអ្នកម៉ាក់ចេញមកសេចេញមកមួយខែហី ចាខ្ញុំមកតាំងពីថ្ងៃ23ខែ12ដល់ដល់ពីឥឡូវទៅវាជិត5ខែ ចាជិត5ខែតើអ្នកម៉ាក់បាទធូរស្បើយពីជំងឺមួយភាគរយដែរ ចាខ្ញុំធូរច្រើនមែនតើបើមិនបានសេដ្ឋកិច្ចគឺខ្ញុំស្លាប់ហ្មង អញ្ចឹងហ៎ ចាឈឺធ្ងន់ណាស់ធ្ងន់មែនតើជំងឺច្រើន ភាគរយម៉ាក់ ឈឺ90ជា90% 90%តើអ្នកម៉ាក់ជាពីជំងឺអីគេខ្លះដែរម៉ាក់ ជំងឺរបស់អ៊ំទឹកនោមផ្អែម ទឹកនោមផ្អែម ឬដងបា ឬដូងបា ឡើងជាសិច ឡើងជាតិអាស៊ីត កូលេស្តេរ៉ុលហើយ កូលេស្តេរ៉ុលចា បេះដូងដែរ បេះដូងដែរអូចាហើយអឥឡូវនេះទាំងអស់ហ្នឹងបានជាទាំងអស់ហ្មង90%ចាហើយអ្នកម៉ាក់មានអារម្មណ៍មិនដែរពេលបានជា90% អ៊ំថាអរគុណសេដ្ឋកិច្ចមិនដឹងថាវាបានទេកំណត់ថាអ៊ំចង់និយាយដូចអ៊ំឈើចង្ហានិយាយចាំមានទាំងអស់ អញ្ចឹងហ៎ ចាវាពេលគាត់និយាយចឹងគាត់យើងមិនអ្នកគុណមិនចេះពីគាត់ណា អូ ហើយឥឡូវបានធ្វើការវិញក៏អរគុណភាសាសេដ្ឋកិច្ច ចាលោកបានម៉ាក់តែដៃអរគុណសាទរជាអ្នកម៉ាក់ខ្លាំងខ្លាំងមួយមកអូយចាកាលពីមុនអ្នកម៉ាក់ឈឺអ្នកម៉ាក់ឈប់ធ្វើការ ចា តែឥឡូវអ្នកម៉ាក់បានជាឥឡូវអ្នកម៉ាក់បានការងារធ្វើវិញចាអូហើយអ្នកម៉ាក់មុនជាតើអ្នកម៉ាក់ជួបប្រតិកម្មយ៉ាងម៉េចដែរ អបលើកទី1អ៊ំទៅនៅតាខ្មៅចាស្គាល់បងគាត់ចេះហាងតែគាត់ថាទៅទៅព្រោះអីអ្នកកណូផ្អែមគេទៅបើជាខ្ញុំថាខ្ញុំមិនជឿព្រោះអីខ្ញុំទៅសួរពេទ្យទៅគេអត់ជាគាត់ថាគាត់ធានាអញ្ចឹងគាត់ទៅសាកសាកបាន3ថ្ងៃដំបូងគាត់ពងមាត់ពេញ ពងមាត់អំពេញ អ្នកគ្រូប្រាប់ថាកំភៃនេះអ៊ំចេះប្រាប់ហើយដល់បានមួយអាទិត្យជាពងពេញក៏ជាឲ្យគ្មានភាសាអីអត់បានទេចាំពីឈឺអ៊ំញ៉ាំដល់បបរសោះហើយដល់ស្ករនៅសល់38គីឡូវិញ ចាចា ឥឡូវឡើងបាន49 អូឡើងឡើងបានគីឡូចឹងមិន10គីឡូអូ ឡើង4ខែ ចាកាលពីមុន38គីឡូឥឡូវឡើងដល់49 ឈឺថ្នាក់ដល់អ្នកភូមិហៅឲ្យកសោតធေါ်ទៅថាមួយដល់កម្លាំងណា អញ្ចឹងអត់ដល់ថ្នាក់ហៅទៅសូត្រធម៌ហើយ ធ្ងន់មែនតើណាដើរទេ អូ ដល់តែតែខ្មៅនឹងបានពីអាទិត្យគ្រាន់ប៉ាទៅដល់បងគាត់ប្រើដាំទឹកឲ្យវូតផ្លែឈើមួយគាត់មកឲ្យចិត្តទេខ្លាចប្អូនឈឺឡើងបានពីអាទិត្យបាក់ធូរហើយនៅខ្លួនឯងមិនជឿទៀត អញ្ចឹង គាត់ថាអត់ជឿសេដ្ឋជេពីក៏បកាយ ទឹកទឹកថាមកគួរជឿម៉ាក់ណា ដល់ពេលបងមាត់អត់ហ្នឹងបានមានចិត្តជឿបន្តិចហើយក្មេងតាំងពីអ៊ំឈឺអ៊ំសាបបររហូតដល់ដែរបានញ៉ាំបាយគ្មានឈឺរហូតហើយបងដល់មាត់ដល់ហើយចាំទៀតទឹកស្វាហើយចូលមកនៅហ្នឹង អញ្ចឹង បាត់អត់ អូហើយអ្នកម៉ាក់មកអញ្ជើញមកមួយខែទៅអ្នកម៉ាក់ដាច់ឆ្នាំ ណាត់ចូលខែ4ច្បាយហើយចូលធ្វើការពេលសម្រាប់ដែរពេលដែលអ៊ំកំពុងឈឺច្បាយក៏ទៅបារាំង អញ្ចឹង ដល់ពេលគាត់មកពីបារាំងគាត់តែថាហើយអ៊ំកូនចៅថាមិនឲ្យធ្វើឯងគេសួរថាឥឡូវមកឯងស្រឡាញ់លុយហើយស្រឡាញ់សុខភាពហើយអ៊ំថាបើអ៊ំមិនស្រឡាញ់សុខភាពក៏អត់បានទេតើសុខភាពក៏ស្រឡាញ់លុយក៏ស្រឡាញ់លុយហើយសុខភាពអត់អត់បាន អត់អត់បានដល់បានទាំងពីរ ចាំបានទាំងពីរដល់គាត់ឲ្យទៅធ្វើក៏ទៅធ្វើមួយគាត់វិញទៅអា ចាទាំងអស់គុណណាម៉ាក់មានពាក្យពេចន៍អីចុងក្រោយដើម្បីផ្ដាំតាមទៅលោកប៉ាអ្នកម៉ាក់អ អ៊ំអ៊ំមានពាក្យពេចន៍ថាផ្ដាំនឹងបងទាំងអស់បងមានជំងឺដូចខ្ញុំខំប្រឹងដំបូងគឺ3ខែដំបូងគឺកុំខាននឹងជាហើយព្រោះខ្ញុំ3ខែដំបូងតាំងចិត្តថាមិនខានទេមិនខានប្រឹងបើដល់ពេលឥឡូវចូលខែទី4ចេះខានណាព្រោះអីដល់ខ្លួនឯងធូរច្រើនហ៊ាន ចា ហ៊ាន មក មកដល់ ដាក់ខានអីដាក់ជាមកដើម្បីការពារជំងឺខ្លួនឯងម៉ាក់គាត់ជាដាច់100% ចាំមក ទេ ណាដែលជាប់ធ្វើការទៅព្រោះព្រោះថាយើងមិននិយាយទៅក៏អត់ធ្វើការកូនយើងនៅមានការយើងនិយាយប្រឹងកម្លាំងយើងប្រឹងបានបើថាឈឺខ្លាំងប្រហែលជាកុំអាច ចាអញ្ចឹងម៉ាក់មិនសិនយើងអស់ចាអត់ មិនសិនណាអត់ចាមែនតើ ខែអត់ បកាយខ្លាំងទៅអស័យមែនតើមែនអស័យក្នុងរឿងល្ខោននេះ ស្រឡាញ់ម៉ាក់ស្រឡាញ់អត់ ស្រឡាញ់ចាំបាន ចង់បានអត់ ចាំ តែទិញទៅតែមួយហ្នឹង ចាគិតថាទិញដែរតែគាត់ថាឥឡូវហ្នឹងបែបមិនតាន់នេះបីកូនមិនតាន់រៀនចាប់ចាំកូនរៀនចាប់អស់ ចាចាអញ្ចឹងអរគុណបងម៉ាក់តែដៃអរគុណសាទរជូនមកខ្លាំងខ្លាំងមកចាអរគុណច្រើនចាអញ្ចឹងចូលបន្តទៀត